តែហ៊ានតែអ្នកណាទម្លាយប្រធានរោងចក្រជាអ្នកទទួលខុសត្រូវជាមួយខ្ញុំ ឲ្យគាត់លួចបោះមកទៀតទេហើយខ្ញុំនឹងបាំងអាខាងក្នុងមួយចិត្តមួយជាន់ទៀតមួយខែមួយខែខ្ញុំគ្រាន់តែបញ្ចេញសម្រាមឲ្យឡើងសម្រាមមកប្រមូល5 6ជើងគាត់លួចលួចបោះមកអញ្ចឹង ហើយបងឯងមើលមិនមែនជាតែខ្ញុំខាងសកាត់ខាងភ្នាក់ងារខ្ញុំថាអេបងយើងវាសម្រាមវាអត់ថាដីទេយើងយកវាពិបាកសកាត់យកវាពិបាកខណ្ឌវាយកមករួចដល់សម្រាមបងឯងធ្វើអញ្ចឹងអានេះដូចស្លាប់គ្នាអញ្ចឹងអូយដល់អាហ្នឹងបងឯងអានេះខ្ញុំងាយមិញខ្ញុំឲ្យអិចជួយជួយវេកជួយវេកទឹកឲ្យมันបន្តិចអីហ្នឹងវាយមិនបាច់ទេឃីមនៅយប់មិញហ្នឹងនៅខ្ជុំឯងនឹងបណ្ណាទេនៅសម្រោងនោះពេលបងឯងឃើញមករ ហូត បាទនៅអាហ្នឹងឃើញខ្ញុំចេះកាយខាងក្រោមការពីបានទៅទៀតបងឯងបិទឲ្យអស់បងឯងប៊ំស្អាតហើយបងឯងធ្វើអានេះប្រាប់តែក្រុមហ៊ុនជួយទៅចេញគ្រូក្រហមខ្ញុំតែ3 4ឡានមក ប្រាំហ្នឹងស្អាតចាក់ ស្អែកចេះយកមិនខ្ញុំទៅខ្ញុំប្រាំងខ្ញុំធ្វើហើយបងឯងធ្វើមកខាងនោះគេធ្វើទៅជាប់ទៅផ្លូវនោះមួយស្អាត ជិះម៉ូតូជិះបានតាម បាទ ក្រោយ ខ្ញុំខ្លាចទាំងឡានជិះតិចទៀត ក្រោយទៅបេតុងត្រាប់ បាទមានរួចអស់ហ្នឹង ហ្នឹងបតង់ទាំងអស់ វាទៅអស់ទៅអាលីងនឹងទៅដល់មិនរួច10ផ្លូវឆ្នេះឆ្នេះហើយ ទៅដល់មានបេតុងរងដល់ផ្លូវចេះហ្នឹង ណឃើញដល់10ផ្លូវឆ្នេះឆ្នេះបាត់ហើយមិនមិនមិនជួយនេះឯងជួយសម្រួលអានេះអានេះតាំងពីណាតាំងពីព្រៃទាព្រៃមាន់នេះមករហូតមកទៅអស់សុំរោងចក្រមួយទៀតដឹកអីវ៉ាន់ចេញកុំយកអាម៉ោងម៉ោងកម្មករចេញ បាទ នេះឯងកុំយកអាម៉ោងកម្មករចេញគ្រោះថ្នាក់ណាខ្ញុំឃើញល្ងាចល្ងាចឡើងជើងហែកថាទៀតកម្មករចេញវិញដល់កម្មករចេញអាពួករោងចក្រដឹកកុងតឺន័រហ្នឹងដឹកអីវ៉ាន់ហ្នឹងចេញដែរអញ្ចឹងស្ទះឲ្យជន់លើស្ទះអាមួយមកផងអាមួយចេះទៅមិនមិននេះវាមិនស្ទះអញ្ចឹងសំណូមពរមួយអាម៉ោងកម្មករចេញកុំដឹកចេញ បាទបាទ ខុសគ្នា5 10នាទី20នាទីពួកហ្នឹងដើរលឿនណានេះខ្ញុំធ្វើអាផ្លូវឲ្យនេះមួយទៀតចេញពីហ្នឹងមកអ្នកណាទៅខាងចាក់ឈូកខាងចៅសកាត់ខ្ញុំដើរទៅភិលបាទមានអីទៅខ្លាចសន្តិសុខអីខ្ញុំធ្វើឲ្យតែស្អាតទៅឲ្យតែសម្រាប់ឲ្យតែស្អាតមកខាងហ្នឹងជួយមើលជួយមើលបន្លាយខ្ញុំផងអានេះសំណូមពររបស់ខ្ញុំចង់ឲ្យចឹងឲ្យជួយប្រាប់អ្នកអង្គនើថាអាពេលកម្មករចេញកម្មករចូលធ្វើការសំណូមពរកុំឲ្យចេញបើវាចេញឡានតូចផងឡានធំផងម៉ូតូវាជន់គ្នាណាឡានតូចស្រួលដោះទេកុងនើម៉ែអាថ្លៃជាប់10ម៉ែត្រ20ម៉ែត្រទៅអង្គុយបត់ណាព្រោះខ្ញុំខ្លាចទៅឲ្យកាច់ជ្រុងគ្នាលក់ដូរមកដល់កាច់ជ្រុងដល់ឥឡូវអរគុណមួយទៀតខាងសំរោងហើយនឹងកាកាពីរហ្នឹងស្រឡាញ់ឡៃណាគ្រាន់តែសេចក្តីជូនទៅហ្នឹងឥឡូវរស់បានច្រើនណាស់ខ្ញុំចង់បានអាហ្នឹងដែលប្រជាពលរដ្ឋថ្នាក់ដឹកនាំកម្ពុជាកម្ពុជាដែលគ្រប់គ្រងដែលស្រឡាញ់ហ្នឹងគឺចង់បានលោកចង់បានហ្នឹងមើលទៅវាចេះចូលរួមគេថាសកាត់ចេះធ្វើការខាងក្រុមហ៊ុនលោកចេះធ្វើការភ្ជាប់ជាមួយនឹងអាជ្ញាធរខ្ញុំនៅនៅខណ្ឌយើងធ្វើការទាំងអស់គ្នាជោគជ័យមកដល់ម៉ោងនេះគ្មានពីណាច្អល់មុខពីណាទេខ្ញុំមិនទៅចង់អញ្ចឹងសំខាន់បំផុតចូលរួមធ្វើជាមួយគ្នាមួយដៃមួយជើងគេហៅថាមួយដៃមួយជើងមួយគ្នានេះអាធ្វើមួយដៃមួយជើងនេះល្អជាងអាធ្វើទៅតាដល់អាធ្វើតាដល់ឆ្លោះគ្នាទេអាធ្វើមួយដៃមួយជើងនេះងាយឆ្លេះឆ្លោះគ្នាមកដល់ជួយឲ្យយោបល់គ្នាបងខ្ញុំអត់ចេះបានមកទេបងអើយខ្ញុំធ្វើចេះបងឯងធ្វើចេះទៅនេះខាងនេះធ្វើអញ្ចឹងទៀតស្ដាប់គ្នាអាជ្ញាធរភូមិសកាត់អីលោកអើយគ្នាគ្មានចង់បានអីទេសកាត់ឲ្យភូមិនឹងស្អាតឲ្យតែល្អសហការមួយគាត់ទៅបាទខ្ញុំមានតែប៉ុណ្្នឹងទេថ្ងៃហ្នឹងនោះអរគុណច្រើនហើយចៅសកាត់ អរគុណអរគុណ